គុណចំពោះបុត្របរតាទៅនេះដែលបានជួយមកពីខែខេត្តកំពង់ធំពោវេរៈទោសាភិកលានរាខានទោសាបតិវតាសាពុទ្ធិលភាវេនៈសាទិធម្មាសាប្រចាំឃានុភាវេនៈសទ្ធាសុថៃភិវតតេសុស្ដីទាំងឡាយជួនមានដល់អ្នកឲ្យបានចប់ការតបវេលីគឺខ្ញុំជឿគាត់ណាគឺទៅតាមលោកទៅលោកដល់ទៅត្រង់ព្រះដើម្បីយកសេរីសុខស្ដីមកទៅបែរតែមិនទិញចូលឆ្នាំហ្នឹងក៏ចូលឆ្នាំប្រកលដែរណាខ្ញុំដូចតែគ្នានេះផងអានេះច្បាស់ផងច្បាស់ជាងអានេះឆ្នាំថ្មីដល់ទៅខែចែកក៏អត់ព្រះទៅទៅទេ
ទៅស្រុកបងវាស្រុកពើទៅអត់មានរញ៉ៃបានទេ